កត្រឹម8ព្រឹកថ្ងៃប្រហែលទី21ខែមករាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅទូទាំងពិភពលោកបានកើនដល់97លាន30,535,356នាក់ក្នុងនោះអ្នកស្លាប់មានចំនួន2លាន83,203នាក់និងជាសះស្បើយលង្វិញចំនួន69លាន84,7515នាក់យោងតាមតំណិន័យពីកិច្ចហត្ថពពអន្តរជាតិ WHO មេធើបានបង្ហាញថាការរិច្រិករ data នៃជំងឺ Covid-19 នៅតែមានសភាពស្រុយស្រាវចំនួនអ្នកឆ្លងនៅស្លាប់ថ្មីនៅតែមានចំនួនច្រើន សហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនឹងស្លាប់ដោយសារជំងឺកូវីដ19ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺកូវីដ19ចំនួន24,995,8975នាក់ស្លាប់ចំនួន41,5894នាក់និងជាសះស្ប័យចំនួន14,968,716នាក់ដល់ឡាយប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងកូវីដ19គឺប្រទេសឥណ្ឌា អនឡេម <caniser ានអ្នកឆ្លងកូវីដ19ចំនួន10លាន61,171,169នាក់ស្លាប់ចំនួន15,2906នាក់និងជាសះស្បើយចំនួន10លាន26,5163នាក់ប្រទេសឆនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លងកូវីដ19ចំនួន8លាន63,95868នាក់ស្លាប់ចំនួន21,2893នាក់និងជាសះស្បើយចំនួន7លាន56,4622នាក់